ចទស្សនិកជនជាទីមេត្រីបើតាមការសិក្សាស្រាវជ្រាវថ្មីមួយរបស់ចក្រភពអង់គ្លេសបានដឹងថាការពន្យារពេលនៃការចាក់វ៉ាក់សាំងសម្រាប់ដូសទី2របស់ក្រុមហ៊ុន Pfizer BioNTech នឹងធ្វើឲ្យគុណភាពវ៉ាក់សាំងកាន់តែមានប្រសិទ្ធភាពខ្ពស់អាស្រ័យហេតុនេះហើយទើបទីក្រុងឡុងបានសម្រេចពន្យារពេលនៃការចាក់វ៉ាក់សាំងដូសទី2របស់ក្រុមហ៊ុន Pfizer BioNTech ជូនដល់ប្រជាពលរដ្ឋរបស់ខ្លួននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន The Guardian ដែលបានចេញផ្សាយនៅថ្ងៃទី14ខែឧសភាឆ្នាំ2021ការសិក្សាថ្មីមួយនៅក្នុងចក្រភពអង់គ្លេសបានរកឃើញថាការពន្យារពេលចាក់វ៉ាក់សាំង Pfizer BioNTech Dose ទី2អាចជួយបង្កើនអង់តិកោឲ្យកាន់តែរឹងមាំខណៈដែលរដ្ឋាភិបាលទីក្រុងឡុងក៏បានសម្រេចចិត្តធ្វើបែបនេះផងដែរនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន The Guardian នៅថ្ងៃសុក្រទី14ខែឧសភាឆ្នាំ2021បើតាមការសិក្សាថ្មីខាងលើធ្វើឡើងដោយសាកលវិទ្យាល័យ University of Birmingham សហការជាមួយនឹងទីភ្នាក់ងារសុខាភិបាលសាធារណៈរបស់អង់គ្លេសអង់តិកោប្រឆាំងទៅនឹងវីរុសកូវីដ -19 មានចំនួនច្រើនជាង3ដងកន្លះនៅក្នុងខ្លួនមនុស្សដែលបានចាក់វ៉ាក់សាំង Pfizer BioNTech Dose ទី2ក្រោយរយៈពេល12សប្តាហ៍នៃការចាក់វ៉ាក់សាំង Dose ទី1ធៀបទៅនឹងអ្នកចាក់ Dose ទី2ក្រោយ3សប្តាហ៍គូបញ្ជាក់ថាការសិក្សារបស់សាកលវិទ្យាល័យ Birmingham ធ្វើឡើងដោយផ្អែកទៅលើការវិភាគសំណាកឈាមពីមនុស្សចំនួន175នាក់ដែលមានអាយុច្រើនជាង80ឆ្នាំបន្ទាប់ពីពួកគេចាក់វ៉ាក់សាំង Dose ទី2 3សប្តាហ៍ក្រោយចាក់ Dose ទី1នៅក្នុងចំណោមអ្នកទាំងនោះមាន99អ្នកចាក់វ៉ាក់សាំងដូសទី2ក្រោយ3សប្តាហ៍ខណៈដែល72អ្នកទៀតចាក់វ៉ាក់សាំងដូសទី2ក្រោយ12សប្តាហ៍កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ